សូមប្រយ័ត្នផងបងប្អូនបរោះម្នាក់មានជំងឺប្រស្វាបានហើយឆ្លងទឹកមកដល់ទឹកដីខ្មែរនិងកំពុងបន្តធ្វើដំណើរចូលក្នុងខេត្តព្រះសីហនុពិតជារឿងគួរឲ្យប្រុងប្រយ័ត្នក្រោយថៃប្រកាសថាបរោះជនជាតិនីសេរីយ៉ាបានរត់គេចខ្លួនពីការព្យាបាលនៅប្រទេសថៃនិងបានធ្វើដំណើរមកដល់ខេត្តស្រះកែវដែលពេលនេះបរោះរូបនេះបានឆ្លងចូលមកដល់ទឹកដីកម្ពុជាហើយដោយការលួចឆ្លងហែទឹកនៅត្រង់ចំណុចស្ពានមិត្តភាពថៃកម្ពុជាស្ពានស្ទឹងបត់បានអងអៀននិងចង់បន្តដំណើរទៅខេត្តព្រះសីហនុនាថ្ងៃទី23ខែកក្កដាឆ្នាំ2022នេះមានការប្រកាសតាមចាប់ខ្លួនបរោះមានផ្ទុកជំងឺអុតស្វាជាជនជាតិនីសេរីយ៉ាអាយុ27ឆ្នាំនៅក្នុងប្រទេសថៃបានធ្វើដំណើរចេញពីមន្ទីរពេទ្យខេត្តភូកេតនិងបានធ្វើដំណើរមកដល់ខេត្តស្រះកែវដោយគូលបំណងសំដៅចូលមកក្នុងកម្ពុជានេះបើយោងតាមការតាមដានចេញពីរយៈប្រព័ន្ធរលកសញ្ញាទូរស័ព្ទរបស់បរិសុទ្ធរូបនោះក៏ប៉ុន្តែក្នុងរយៈពេលថ្មីៗនេះក៏មានការប្រកាសផងដែរថាបរិសុទ្ធដែលមានផ្ទុកជំងឺអុតស្វានោះបានឆ្លងមកដល់ទឹកដីកម្ពុជាដោយការលូជហែលឆ្លងទឹកនៅចំណុចស្ពានមិត្តភាពកម្ពុជាថៃហើយកំពុងតែមានគេទទួលបរិសុទ្ធរូបនោះបន្តដំណើរទៅខេត្តព្រះសីហនុយ៉ាងណាមិញអាជ្ញាធរថៃបានបញ្ជាក់ចំពោះការស្រាវជ្រាវនិងតាមដានអ្នកជំងឺដែលប៉ះបរិសុទ្ធរូបនោះគេបានរាយការណ៍ថាអាចនឹងមានករណីសង្ស័យឆ្លងដល់ទៅ6នាក់នៅក្នុងថៃព្រោះបរិសុទ្ធនីសេរីយ៉ារូបនេះបានធ្វើដំណើរទៅកន្លែងជាច្រើនចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា